ពីរផងចែកគ្នាតាមទឹងហ្នឹងឯងចែកដល់ហ្នឹង ចែកចែក ខទៅទឹកតិចហ្នឹងអឺថាឥឡូវ level ហ្នឹងហ្នឹងឯង level 3ម៉ែត្រហើយ 3ម៉ែត្រ អូចឹង3ម៉ែត្រ OK OK យល់ហើយ មានន័យថា3ម៉ែត្រនេះឡើងទៅលើវិញអត់ទឹកឡើងទៅលើអានេះធ្លាក់ចុះ ហ្នឹងហើយ ចិត្ត3ម៉ែត្រ អូ ពួកទឹក តោះ ពួកទឹក ចុះឃើញវាលោតសញ្ញានៅលើអាហាំនោះថាអាហ្នឹងវាហួស niveau ហើយអានក្រៅនេះ ណែនេះឯណោះ តោះមិញមិញអាខាំតែមកមិញណានេះនេះតែមកពីខាងរូបយើងមកដែលយកពណ៌ក្រហមនេះពណ៌ក្រហមយកពណ៌ក្រហមមានថាយកដែលមានដែលអាចរកសម្ពាធខ្លាំងជាងធម្មតាហើយនេះគេចូលនេះចូលឥឡូវគុំពេញទឹកនេះទេទី2នេះ transfer 5ចូលទៅដាក់ចូលក្នុងតែមួយ បាទអូមានតែមួយណា គឺចាំនេះ អូមួយដែរ ចូល tank នេះដល់យើងយកចូលវិញតែមកមកមួយទេទីបែកដែរ បាទមកពីផងមកមួយទេទៅចុះទៅវិញចុះទៅវិញពីរតែយើងឃើញមិនចឹងណាតែចង់ចង់យក5គុំឆ្ងល់ ចូលឡងទៅទៅ នេះនេះចុះហើយនេះនេះ អាចពីរហ្នឹងអា line មួយហ្នឹងអត់គេអត់ប្រើ pressure reducing valve line មួយទៀតគេប្រើ pressure reducing valve តែតាវាចុះទៅឆ្ងាយពេកជាងមើលទៅ ចិត្តឡាយតាមគាត់គឺ BC នេះ booster pump ចាទេ អានេះអានេះចេញទៅ1 2តែលាក់សេរី អូវាមានអូវាមានលាក់រីមាន booster pump ចេះលាក់សេរីទៅ2 line ឯងចេញ2 line ទៅវិញ តែពេលនោះមកតាម មួយទៀតត្រូវចូលខាងសម្រាប់មួយជាន់លើ ចូលខាងសិនចូលមកដល់តាមនេះ ចេះ អញ្ចឹងអានេះវាចូលខាំអញ្ចឹងនេះអាមួយនេះ ហ្នឹងហើយ តែអានេះអានេះគេមកខាងដែរបង បាយផាន់បាយផាន់ដែលខ្ញុំនិយាយហ្នឹងបើ booster pump នេះខូចខូចជាន់ហ្នឹងมันអត់មានទឹកបាទជាន់លើហ្នឹងมันអត់មានទឹក អញ្ចឹងបើកអានេះវិញ បាទហ្នឹងឲ្យប្រើបាន យើងគិតត្រូវទៅតែសៀបទៀប ចេះទៀតតែប្រើបាន ទឹករែករែកបាញ់គូតក៏អត់ចាញ់ដែរអាហ្នឹងធ្លាប់មានដែរ មើលទៅអាចប្រើបានលើកលែង អាផាំនេះរួចបានជាន់ទីត្រឹមជាន់នេះបាន 19 ត្រឹម19ណា មួយ stand by មួយ UT មែនបងគឺបាន មួយតែបានយូរ OK auto ហ្មង auto តែវាមានសម្រាប់ switch នេះចុះវា auto មានន័យថាមួយសម្រាប់ឬក៏អាមួយនឹងដើររហូត ដើរស្រាប់ទៀត នៅអញ្ចឹង ពេលមួយមួយ start ហើយដើរម្ដងទៀតមួយទៀតវាមាន alpha វាស្កល់មកអញ្ចឹង ថាមានមានដាក់ចូលហ្នឹង មានអាហ្នឹងហើយមានតែទឹកមានខ្យល់មួយផ្នែកទឹកមួយផ្នែកគេដើម្បីដែរយកខ្យល់នេះមកដើម្បីឲ្យយើងវាជាជំនួយទៅក្នុងក្នុងពន្ធយោ pressure Wi-Fi អី អីមក អត់ទេអាសនេះអត់ស្អី booster telephone ទេ ណាហ្នឹងគាត់ហ្នឹងណា អឺតែតម្លៃទេហ្នឹងអត់ telephone គេបើហ្នឹងវា telephone ចុះករណីបើវាអត់ដើរធ្វើមិនទៅអានេះ មិន Wi-Fi ចេះដឹងប៉ុន្មានខែសម្អាតត 3 3ខែ បាទឥឡូវគេគុំចែកគ្នាធ្វើអីមើល តែអត់មានឃើញសូអីចឹងវាត្រង់អូតែយើងមានធ្វើអីហ្នឹង ទៅអានេះ digital បាទ digital ហ្នឹងហើយ មិនមានទឹករហូតចឹង outdoor អត់មាន slow សំណងទៅមាន មេ slow ចិត្តតែភ្លៀងអើយប៉ណ្ណឹងក៏អត់យល់ដែរឆ្ងល់ដែរមានទឹករហូតមិនតាមតាមតាម ចាហ្នឹងអាហ្នឹងមានឡៃចាញ់អត់ មាន ណា បើនេះ hospice នេះ hospice តែស្រួលនេះបាននេះ អានេះគ្រូរដ្ឋាឯងនិយាយថា30,000អាហ្នឹងជ័រហ្នឹងមែន បាទមើលទៅវាមើលគ្រប់ជ្រុងទៅជួនកាលលេខទឹកអី ដែរអាយទៅដល់តាមទៅតែមើល អីជ័រក្រាស់ ជួយបានជួយបាននេះ អឺឯងចាំមានអាកាសចាំឡើង អាហ្នឹងអាកាសអាចជាងហ្នឹង តន់មានឱកាសឡើងទៅហើយទៅណាជប៉ុនវាវាយតម្លាក់នៅក្នុងហ្នឹងមក ជួយអានេះក្រុមហ៊ុន អានេះឡើងពីលើក៏មាន CEP អានេះហើយតែជាជីវទុកទឹកជាន់ទី2នេះអត់ទូហើយតា មើលយូរទៅបាទ ហើយតម្លាក់ទៅក្រោមអូឡៃនោះមានមួយនោះហ្នឹងចំហចឹងដែរអូឥឡូវសាក់ដីនេះ ពេញទឹកធ្លាក់មកចូលក្នុងក្លុកក្លុក នៅឃើញថ្ងៃមុនឃើញភ្លៀងសាកចូលហ៎ មកទៅថែពីមកមិនទៅ អើភ្លៀងខ្លាំងមកសាកចូល តែនោះគាត់ឃើញគាត់សម្អាតម្ដងអាក្នុងគាត់ កាំងប្រាក់នៅទឹកសាកចូលហើយ ហ្នឹងមកវិញប្រាក់ចេញមើល អឺញូនេះសាក់ដីនេះអូហើយនេះ Let's get you clean វា សាបាយបើវា